លើរំលឹកគុណគ្រូដាជំរាបសួរបាទនៅក្នុងសហគមន៍ចប៉ីអមតៈពេលបងប្អូនដែលមករៀនគឺយើងមានពាក្យសុំចូលរៀនបាទពាក្យសុំចូលរៀននោះយើងតាមកពិតជាគោលការណ៍ត្រូវមានថវិកាដើម្បីបង់ដើម្បីជួយគ្រប់គងនៅសកម្មភាពដំណើរការធ្វើម៉េចឲ្យគ្រូគាត់មកបង្ហាត់អញ្ចឹងឲ្យគាត់មានលទ្ធភាពក្នុងការសកម្មភាពរបស់គាត់ហើយទី2ត្រួតត្រងទីកន្លែងបាទទីកន្លែងគឺយើងដឹងស្រាប់ហើយថានៅទិរិទ្ធិភ្នំពេញតែងតែមានការជួលមានការធ្វើម៉េចដើម្បីឲ្យបានចុបៃនឹងបានសមរម្យបាទហើយចំណុចទី2គឺសហគមន៍ចប៉ៃឡងវែងគឺនៅមានការខ្វះខាតនៅទម្រង់ចប៉ៃនេះថាចប៉ៃនេះចប៉ៃគាត់ទៅមិនទិញឯងកូនសិស្សគាត់ឆ្លៀតទិញឯងកូនសិស្សខ្លះគាត់មានលទ្ធភាពគាត់ទិញចប៉ៃខ្លួនគាត់ហើយគាត់មករៀនតែម្ដងបាទហើយគាត់ទិញចប៉ៃប៉ុន្តែសម្រាប់ចប៉ៃនៅក្នុងសហគមន៍គឺមានការដាច់ខ្ទង់មានការខូចខាតអីចឹងណាវាជិត10ឆ្នាំហើយបាទតាំងពីខ្ញុំរៀនមកនឹង10ឆ្នាំជាងហើយបាទអញ្ចឹងវាយូរដែរអញ្ចឹងរៀងខូចខាតហើយអញ្ចឹងមានការខ្វះខាតហើយទី3សម្រាប់គម្រោងសម្រាប់កម្មវិធីកុមារហ្នឹងគឺយើងនៅខ្វះខាតចំពោះតូចតូចនៅឡើយទេបាទយើងនឹងធ្វើគម្រោងកម្មវិធីហ្នឹងហើយចំណុចពិសេសមួយទៀតគឺសហគមន៍តែងតែបង្កើតនៅគ្រូបង្គោលគ្រូបង្គោលគឺពេលដែលគាត់រៀនហើយយើងត្រូវតែឲ្យគាត់មានកម្មសិក្សាដើម្បីឲ្យគាត់ចុះទៅបង្រៀនកុមារដើម្បីអីដើម្បីឲ្យគាត់នឹងថារៀនចប៉ីមានសកម្មភាពធ្វើកាលណារៀនចប៉ីហើយគាត់ឲ្យមានទីផ្សារឲ្យគាត់តើគាត់រៀនទៅយកទៅជ្រៀងនៅកន្លែងណាយកទៅអនុវត្តនៅកន្លែងណាអញ្ចឹងក្នុងគោលបំណងរបស់សហគមន៍ចប៉ីអមតៈគឺបណ្ដុះបណ្ដាលឲ្យបង្កើតការបណ្ដុះបណ្ដាលនោះខ្លាយទៅជាគ្រូបង្គោលបណ្ដុះបណ្ដាលបន្តបាទទៅដល់កុមារទៅដល់មិត្តភ័ក្តិបន្តទៀតបាទហើយក្នុងនោះផងដែរសហគមន៍ចប៉ៃអមតៈពេលដែលរៀនហើយរយៈពេល3ខែគឺយើងមានប័ណ្ណបង្ហាញទ្រង់ចប៉ៃម្ដងដោយកូនសិស្សនីមួយៗគាត់បង្ហាញពីសមត្ថភាពសង្ហាញពីសមត្ថភាពថា3ខែនេះគាត់បរិញ្ញាបត្រឯខ្លះដើម្បីអីដើម្បីឲ្យគាត់ដឹងពីចំណុចខ្វះខាតកែលម្អហើយនឹងពង្រឹងពុទ្ធិបន្តទៅទៀតបាទបាទជួយអង្គការបងថ្លៃសិក្សាគឺបងយ៉ាងម៉េចវិញបាទថ្លៃបងសិក្សាហ្នឹងសិស្សយើងមានគោលការណ៍គឺមួយខែយើងប្រើ30ដុល្លារបាទបាទសម្រាប់សិស្សណាបាទមួយខែ30ដុល្លារប៉ុន្តែសិស្សខ្លះដែលគាត់មានធនធាននិងលទ្ធភាពទាំងគាត់ជួយរៀងក្រែលទៅអញ្ចឹងណាហើយប៉ុន្តែការបង្កបរិយាកាសឲ្យចូលរៀននឹងសិស្សខ្លះគាត់មាន10រៀលក៏អាចចូលរៀនបានដែរប៉ុន្តែយើងមានលក្ខខណ្ឌរបស់យើងថាយើងត្រូវជួយសហគមន៍ជួយធ្វើការក្នុងសហគមន៍ធ្វើម៉េចពេលសហគមន៍ចុះទៅធ្វើការនៅណាអញ្ចឹងយើងជួយណាបាទបាទប៉ុន្តែជាគោលការណ៍គឺយើងប្រើ30ដុល្លារដើម្បីអីជួយជុំជ្រែងគ្នាតាមកពិតទៅបើសិនជាយើងមានដោយសារសហគមន៍ចប៉ៃអមតៈអាចតន់មានមូលនិធិគ្រប់គ្រងសកម្មភាពអញ្ចឹងយើងកំពុងតែស្វាស្វែងរកនៅមូលនិធិគ្រប់គ្រងដូចទៀតបើសិនជាមានមូលនិធិកញ្ចប់មូលនិធិហើយអញ្ចឹងសហគមន៍ចប៉ៃអមតៈអត់យល់ថាវិការទេបាទពីព្រោះអីមូល
បើយើងយកថាវិការទៀតវាដូចជាមិនសមពីព្រោះយើងមានមូលនិធិគ្រប់គ្រងហើយបាទឧទាហរណ៍ថាមូលនិធិគ្រប់គ្រងឧទាហរណ៍ជួលផ្ទះមួយខែប្រហែលមួយខែ100បាទណាហោគ្រូបង្រៀនមួយខែប្រហែលមួយខែ100អញ្ចឹងមួយខែអស់$200ដុល្លារបាទអញ្ចឹងយើងទៅរួចទៅយកសិស្សធ្វើអីទៀតយើងទៅយកលុយសិស្សទៅអីទៀតអញ្ចឹងកាលណាមានមូលនិធិហើយគឺសហគមន៍មិនត្រូវការយកប្រតិការទេបាទនឹងជាកលការបាទ